ម្នាក់ណាជាថការខុនមានការអីចំពោះបងប្អូន Explore អូគឺខ្ញុំគឺខ្ញុំមានអីចង់ឲ្យខ្ញុំជួយដែរទៅអូគឺលោកហួងណែនាំខ្ញុំឲ្យមកខ្ញុំចង់បដូកង់ឡានលោកហួងណែនាំមកអូបានបដូកង់មួយគ្រាប់អស់ប្រមាណអូ500អេហេអ្នកស្គាល់គ្នាណែនាំមកមិនអាចយក15000ទេធម្មតានេះពួកខ្ញុំយក1000ហើយតែបើលោកហួងណែនាំស្រីស្អាតមកបែបនេះខ្ញុំយក800ចុះប៉ុន្តែមានបញ្ហាមួយណាគឺពួកខ្ញុំយកថោកប៉ុណ្ណឹងហើយយ៉ាងណាកុំនិយាយចេញទៅក្រៅដាច់ខាតបើនិយាយឲ្យអ្នករកស៊ីដូចគ្នាបានលឺទេពួកខ្ញុំនេះរកស៊ីមិនកើតទៅកុំអារម្មណ៍ខ្ញុំមិននិយាយចេញទៅក្រៅទេអត់អីទេមិត្តភក្តិរបស់លោកហួងឯងអញ្ចឹងមួយម៉ោងទៀតអ្នកនាងអាចមកយកបានហើយណាដឹងហើយក្រុមខណ្ឌលោកហើយបន្តិចទៀតខ្ញុំមកយកណាលោកតកាយអាយ៉ាម៉េចធម្មតាក្រែងយកតែ500មិនអ្នកស្គាល់គ្នាយកដល់តែ800យ៉ាម៉េចនេះឯងមិនយកទេអីវាជាមនោសញ្ចេតនាគំនិតថ្មីណាស់ហៅអលោកហួងអើគឺអមុននេះស្រីស្អាតម្នាក់មកបដូកង់កន្លែងខ្ញុំគេរំលឹកឈ្មោះរបស់លោកអឺតែទៀតបដូរួចចាំខ្ញុំនេះវាលុយឲ្យលោក200ហើយយ៉ាគឺត្រូវតែអញ្ចឹងហើយយើងសហការគ្នាសហការយូរថ្ងៃណាអេអឺគួរតែអញ្ចឹងហើយណាអរគុណច្រើនហើយខ្ញុំយល់ហើយអ្នកស្គាល់ត្រូវតែមានមនោសញ្ចេតនាហើយនេះវានៅក្បែងណាថ្ងៃក្រោយគួរតែចាំទុកណាអ្នកមកនិយាយឈ្មោះរបស់លោកហួងយ៉ាងតិចក៏800បើមិនមែនលោកហួងណា500ក៏បានដែរ450ក៏បានដែរចាំមិនទៅអហេនេះគេហៅថាមនោសញ្ចេតនាតកែដល់កង់ឡានមកគ្រាប់ថ្លៃប្រមាណអើគឺ500ចុះថ្លៃបន្តិចទៅបានទេថ្ងៃក្រោយជួសជុលឡានបដូកង់អីគង់ទៅមកទៀតទេបាន450ចុះអស់ហើយណាមិនអាចចុះជាងនឹងបានទៀតទេគឺថាលោកហួងជាអ្នកណែនាំខ្ញុំមកគង់ទៅបានអត់ថាម៉េចនេះលោកហួងណែនាំមកលោកហួងណែនាំមកបើលោកហួងណែនាំមកអញ្ចឹង800មិនមិនក៏អញ្ចឹងអេប្រុសស្អាតតាមពិតគឺលោកហួងជាអ្នកណែនាំមកអីអ្នកស្គាល់គ្នាណែនាំមកនេះមិនក៏មិនចាំនិយាយលោកជាណាខ្ញុំជាតកែទីនេះលោកហួងគឺជាបងប្រុសខ្ញុំបើបងហួងជាអ្នកណែនាំមកណាប្រកាសជាគិតថ្លៃពិសេសហើយធ្វើអញ្ចឹងទើបត្រូវសុខតែជាគ្នាឯងទេខ្ញុំនេះប្រាប់តាមត្រង់ទៅចុះណាអាប្រភេទ4ទៅ500នេះអានឹងសុទ្ធតែអន់អន់ទេពួកខ្ញុំនេះលក់ឲ្យអ្នកដំណើរលោកហួងគឺជាអ្នកណែនាំមកយកល្អថែមលុយបន្តិចទៀតទៅបដូរអាល្អតែម្ដងណាខ្ញុំនេះគិតថ្លៃឲ្យពិសេសលោកពិតជាស្មោះត្រង់មែនបើអាល្អបន្តិចអស់ប្រមាណគឺថាកុំអារម្មណ៍អីអារៀងល្អបន្តិចនេះគឺថាយកអ្នកផ្សេងនេះ1000បើបងហុងជួយណែនាំមកណាខ្ញុំនេះយកតែ800ទេមិនក៏ថ្លៃម្ល៉េះធម្មតាខាងក្រៅគេយកតែ4ទៅ500កន្លែងលោកនេះយកដល់800ប្រុសស្អាតណាអាប្រភេទនេះខាងក្រៅគេយកដល់ទៅ1000ឯណោះណាគឺថាបងហុងណែនាំលោកមកនេះទើបខ្ញុំយកតែ800បើលោកយកថាថ្លៃណាអាចបដូរអារៀងអន់4 500ក៏បានដែរប៉ុន្តែបើសិនជាថ្ងៃក្រោយមានបញ្ហាអីណាកុំនិយាយថាករៈខ្ញុំនេះគុណភាពអន់អើយបើអញ្ចឹងក៏បដូរអា4 500ទៅដល់ពេលមានបញ្ហាអីមិនបាច់បោកស្រាយប្រាប់បងហុងទេកុំឲ្យគាត់ថាខ្ញុំមិនយកយល់មិត្តភក្តិគាត់ប៉ុន្តែលោកស្មោះត្រង់យ៉ាងនេះខ្ញុំរាប់អានលោកជាមិត្តភក្តិចុះណាជួយបដូរអា800ឲ្យខ្ញុំដាក់អណត្តិឲ្យល្អណាខ្ញុំជាមិត្តភក្តិលោកកុំបារម្ភអីបងហុងគឺជាអ្នកណែនាំមកច្បាស់ជាដាក់អាល្អឲ្យហើយមួយម៉ោងក្រោយនេះអាចមកយកបានហើយសម្រាប់អញ្ចឹងចុះបន្តិចទៀតជួបគ្នាដល់ស្អាតតាមស្រួលតែកាយនេះប្រកាយមែនគោងំហើយនិយាយដល់រស់វិញនេះហៅថាផ្លូវរកស៊ីមនុស្សចេតនាយល់ហើយទៅខំរៀនទៅថ្ងៃក្រោយច្បាស់ទៅយល់ហើយ